បាទសួស្តីអ្នកទាំងអស់គ្នាចឹងដោយសារយើងអត់បានជួបគ្នាតាមរយៈ Zoom ចឹងខ្ញុំធ្វើវីដេអូនេះដើម្បីជាជំនួសហ្មងកុំឲ្យខាតអីចឹងណាអឺចឹងអាចថាយើងមើលវីដេអូនឹងទៅហើយខ្ញុំមានជាលំហាត់នៅខាងក្រោមដោយរដងដែលយើងធ្វើចឹងណាចឹងយើងសិក្សាពី all most some and none okay ចឹងឥឡូវយើងទៅមួយមួយតែម្ដងទៅបាទទី1គេថា we use all most some plus noun most city ណាបាទអញ្ចឹងអានេះគឺអ្វីដែលអ្នកទាំងគ្នាត្រូវយល់នេះទី1គឺ we use all most some plus noun មានន័យថាយើងប្រើពាក្យទាំងនេះនៅក្នុងមុខ noun អញ្ចឹងគេហៅថា noun បាទអញ្ចឹង noun បាទ noun របៀបមិនខ្លះអឺយើងមើលទៀតតើគេថា talk about things or people in general និយាយពីវត្ថុឬក៏ពីមនុស្សទូទៅ យើងនិយាយថា all people most people some people បាទពេលខ្លះយើងក្រណៃពាក្យពេចន៍ឲ្យយើងនិយាយថា most some ឬក៏ all បាទគឺអាចខុសដែរណាបាទដោយសារតែពាក្យពេចន៍បន្តិចជួចហ្នឹងណាចាំមើលគេថា she thinks that all sports are boring គាត់គេថាកីឡាទាំងអស់គឺគួរឲ្យធុញទ្រាន់ណា she thinks that Every sport is boring all oh ba, all many things oh, all sports hay jeung meur phong ba keu mean ay ke s na s most most city ke okay, most city have a lot of shops most city most ba nei tha phiek chraen na eh, ni ba jeung ach bou prae ang tae ba prae tha phiek chraen most na eh, ni phiek chraen uh, most city have a lot of shops mean almost every city has a lot of shops. ហ៎គេថាស្ទើតាទាំងអស់ហ្មងបាទមកភីកច្រើនបាទស្ទើទាំងអស់តែម្ដង In some countries life is very hard. ណ៎នៅឯប្រទេសខ្លះជីវិតណ៎នេះបាទការរស់នៅគឺប្រមាបាទយើងនិយាយអញ្ចឹងបាទការរស់នៅគឺប្រមា In a number of country in the world but not all almost. អានឹងគឺបានន័យថាតាខ្លះខ្លះទេយើងរៀនបាទនេះឲ្យគឺខ្លះខ្លះអានេះបាទខ្លះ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 អឺ next one ណ៎នេះ we did not say all most some of we do not say យើងអាននិយាយថា all of most of some of plus noun okay most people take exam during their life not most of people we don't you don't say most of people all of people and some of people no okay ឥឡូវក្នុងករណីយើងចង់សំដៅទៅលើមនុស្សឬក៏វត្ថុទូទៅករណីហ្នឹងបាទចឹងមាននេះចឹងណាយើងមើលបន្តទៅទៀត number 2 we can also use all with morning afternoon evening night day week year for example all afternoon to mean the whole ជាងហ្នឹងកាលណាតែគេនិយាយ all ណាបាទ all ហើយគេប្រាប់ morning all afternoon all evening all night all day all week all year អាហ្នឹងបាទគេថា whole whole មកន័យថាទាំងស្រុងមិននេះភាសាខ្មែរយើងបាទយើងមកយ៉ាងប៉ុន្តែនៅពេលដែលយើងទៅទៅប្រាក់ គឺអញ្ចឹងឯងយើងនិយាយថាពេញបាទឧទាហរណ៍ឥឡូវយើងមកត្រូវថា they been working hard all day អានេះ they been working hard all day បាទឯថានេះចាប់តាំងពីម៉ោងនេះរហូតដល់ម៉ោងនេះឃើញទេបាទតាំងពីអញ្ចឹងអញ្ចឹងក៏បានតែបន្តិចហ្នឹងអានេះក៏មិននេះនេះវាប៉ុណ្ណឹងអូយ working hard all day ឃើញទេអាហ្នឹងតើត້ອງការបកប្រែបកប្រែគឺយើងបកថាពួកគេបាទធ្វើការហត់ពេញមួយថ្ងៃហើយពួកគេធ្វើការហត់ពេញមួយថ្ងៃហើយហឺ I waited for the phone call all morning ពេញមកព្រឹកឃើញណាបើអញ្ចឹងអាចបកប្រែថាពេញអញ្ចឹងទៅណាបាទអញ្ចឹងទៅឃើញនេះបើសិនជាយើងចង់និយាយអឺតាក់ទងទៅនឹងអត្តន័យនៅក្នុងពាក្យខ្មែរអញ្ចឹងយើងអាចបកប្រែថាពេញអញ្ចឹងទៅណា Oh morning ពេញមកព្រឹក Oh day ពេញមួយថ្ងៃ Oh week ពេញមួយសប្តាហ៍ Oh year ពេញមួយឆ្នាំអញ្ចឹងទៅណាបាទអូខេ next one uh number 3 use almost okay all or most of plus the or my or her plus noun or some or none all of my books ね okay ចឹងអានេះបាទគឺខុសពីមុនមិនមែនណាគេថាម៉េចគេប្រាអ all of most of បាទហើយបូកជាមួយនឹងគេ the my ឬក៏ her អីហ្នឹងបាទបូក noun មកគេថានិយាយរួមទៅជាតម្រងនឹងតែម្ដងណា គេហៅថា structure នៅតែម្ដងបាទគឺយើងត្រូវយល់ពី structure នៅតែម្ដងគឺបាទគឺនិយាយបែបថា you talk about particular things or people គឺដើម្បីនិយាយអំពីអ្វីមួយឬក៏អ្នកណាមួយគេ spend all of his money he spends all of his money មានន័យថាគាត់ចំណាយគាត់ចាយលុយរបស់គាត់អស់លីងមកនេះចាយលុយរបស់គាត់អស់អស់លីងអញ្ចឹងយើងអននិយាយទៅទៅទេគឺយើងនិយាយចំពោះណា បាទចំពោះចំពោះណែម្នាក់អីចឹងទៅណាបាទលុយណែបាទអីអីចឹងណាមោស្ទអូម៉ៃហ្វ្រេនគឺអ៊ីនទើរេស្តេតឥនសផតម៉ៃហ្វ្រេនមោស្ទអូម៉ៃហ្វ្រេនມັນមិននិយាយហ្វ្រេនទូទៅទេគឺនិយាយពីបាទម៉ៃហ្វ្រេនហ៎មោស្ទអូម៉ៃហ្វ្រេនខ្ញុំមានវិភៈ100នាក់អីចឹងទៅបន្តែបាទភាកច្រើននៃពួកគេនឹងគឺជាអ្នកបាទចូលចិត្តកីឡាតែខ្ញុំអត់ចូលចិត្តទេហេបាទអញ្ចឹងណាបាទខ្ញុំមានវិភៈបាទ មរុយនេះបាទឲ្យភាសាច្រើនបាទពួកគេភាសាច្រើនគឺចូលចិត្តផកកាហ្វេដូចខ្ញុំដែរអើចឹងណាអានេះ some of the the people at the party i knew some of the people at the party ខ្ញុំស្គាល់បាទមនុស្សខ្លះខ្លះនៅពិធីជប់លៀងណាពិធីជប់លៀងគឺណាណាបាទគឺ some of the people some of the people ណាគឺ at the party គឺច្បាស់ណានេះបាទគេថា specific កន្លែងហ្នឹងយើងចឹងនិយាយពីអ្វីដែរដែលច្បាស់ none of the shops were open none of none បាទនេះថា គ្មានបាទអត់ប្រែអត់និយាយថា none អីទេណាបាទ none ឬកណនអីទេគឺអានថា none none of the shops were open បាទគ្មានហាងណាមួយបើកសោះងៃគេធប់សម្រាប់មែនណាគេបើកអានេះបាទគ្មានហាងណាមួយបើកសោះ none of ម៉េចណា none others that we use a passive verb with none yeah นั้นគឺបើយើងនិយាយទៅពាក្យអវិជ្ជមានអញ្ចឹងការណាទៅយើងប្រើគឺយើងប្រើជាមួយនឹងពាក្យだ wick which mean យើងអត់ដាក់ថា none of the shop weren't open ឬក៏ were not open អាហ្នឹងបកប្រែពីរដងទៅស្របអីណាបើយើងធ្លាប់និយាយគ្នាហីធិតុងបកប្រែពីរដងទៅស្របហើយ we can leave out of aser all ហ្នឹងយើងអាចលុប leave out ហ្នឹងមានន័យថាលុបយើងអាចលុបលុបពាក្យថា of បាទបន្ទាប់ពី all ហ្នឹងបាន but no as the most some on นั้นអញ្ចឹងគឺយើងអាចលុបជាមួយនឹង all បានបាទយើងអត់និយាយយើងអាចចាំបញ្ជាក់និយាយថា He spent all of his money, not all of his money. All of his money. No mm need. -hmm. He spent all his money. I'm sorry. Okay, next one, the last one. We can use all, most, some, none of it and them. When we have already mentioned the noun, that it or them refer to បាទអញ្ចឹងអានឹងគេហៅថាយើងប្រើ all យើងប្រើ most some អីហ្នឹងបាទនឹងប្រើ of it of them យើងដឹងហើយបាទការណាប្រើ it ឬក៏ them ហ្នឹងគឺទាំងអស់ហ្នឹងគេហៅថាជា pronoun pronoun គឺមានន័យថាយើងយកទៅជំនួសឲ្យ noun ឃើញនេះជំនួសវិញអូនអញ្ចឹងបាទនាមអញ្ចឹងយ៉ាគឺយើងបាទអាចថានៅពេលដែលយើងប្រើទាំងអស់ហ្នឹងឲ្យគឺយើងអាចមិនបាច់និយាយបាទអីទេឬក៏អាចថា អានៀមនឹងគេត្រូវបានគេនិយាយរួចហើយគេលើកឡើងមកបាទរួចម្ដងហើយអញ្ចឹងខ្ញុំចាំបាទប្រើតិចតិចណាបាទ It was lovely food okay it was lovely food but i couldn't eat all of it all of it all of it នឹងអីគេគឺតកតងបាទអីគេសម្ដៅទៅលើ food ហ្នឹងហ៎ខ្ញុំបាទញ៉ាំអត់អស់ញ៉ាំអីគេញ៉ាំនំឬក៏ញ៉ាំហូបនឹងហ្នឹងឯងចឹងណា I phoned a number of hotels but most of them were full ហ mm, ៎ most of them ខ្ញុំ call ទៅសន្តាគម34ហើយតែភាជាំគឺស្បជក់រវល់ទាំងអស់ភាជាំ most of them នោះដំនឹងណាគេគឺ the hotels អូខេ the hotels that cake looks nice can i have some of it right can i have some of it some of it អេអូនំនោះមើលទៅទំនងឆ្ងាញ់ណាស់នេះនំនោះមើលទៅទំនងឆ្ងាញ់ណាស់សុំបន្តិចបាននេះសុំខ្លះបាននេះសុំបន្តិចបាននេះសុំខ្លះបាននេះសុំទាំងអស់បាននេះនេះសុំទាំងអស់ ប cứ... ាទសុំខ្លះបានទេអញ្ចឹងចង់និយាយថា it នឹងអីគេគឺ cake ណាទេ cake គឺគេនិយាយបាទនេះនេះគឺមុនมาហៅអញ្ចឹងគឺយកចាំបាច់និយាយថា the cake looks nice can i have some cake អឺសាប់ទៅដូចមិនមិនណាបាទដដែលๆអូយអញ្ចឹងយ៉ាតេកតុងទៅនឹងបាទមេរៀនរបស់យើងគឺមានតែប៉ុណ្្នឹងទេអឺដោយសារជាវីដេអូបាទបើសិនជាអ្នកទាំងអស់គ្នាអត់យល់ចំណុចណាមួយអាចថាបកទៅវិញបន្តិចទៅ ទ ôi ហើយមើលមណ្ដងទៀតបើនៅតាមយល់ទៀតចាំពេលយើងជួបគ្នានេះតាម zoom គឺយើងនឹងនិយាយគ្នាបាទខ្ញុំនឹងធ្វើការបិយុលបច្ចេកបន្ថែមម្ដងទៀតនេះអូខេអញ្ចឹងតកតងទៅនឹងលំហាត់ខ្ញុំបាននិយាយតកតងទៅនឹងលំហាត់ហើយគឺខ្ញុំនឹងធ្វើការផ្ញើជាលំហាត់សំឡឹកកិច្ចការនោះនៅក្នុងក្រុម Telegram របស់យើងតែម្ដងណាក្រុម Telegram ហើយក៏មានជា online quiz ដូចដែលយើងធ្លាប់ធ្វើពីមុនអញ្ចឹងបាទយើងធ្វើភ្លាម យឹងដឹងលទ្ធផលភ្លាមដឹងខុសដឹងត្រូវភ្លាមតែម្ដងណាបើអញ្ចឹងយ៉ាអឺតាកតុងទៅនឹងមេរៀនគឺបាទសុំមើលឲ្យអស់ហើយបាទលំ حات ក៏សុំធ្វើឲ្យអស់ដែរណាបាទលំ حات ដែរខ្ញុំផ្សាយឲ្យអញ្ចឹងយ៉ាយើងនឹងជួបគ្នានៅបាទអាចថាជួបគ្នាតាមរយៈ Zoom នេះបាទជួបគ្នាតាមរយៈ Zoom នៅថ្ងៃស្អែក See you